បាទសូមគោរពជម្រាបសួរដល់បងប្អូនទាំងអស់គ្នាបាទនៅក្នុងបណ្ដាញសង្គមបាទ YouTube បាទជាទីគោរពរាប់អានទាំងអស់គ្នាបាទហើយថ្ងៃនេះបាទយើងខ្ញុំមានវីដេអូមួយបាទដែលនិយាយទាក់ទងទៅនឹងជុំកន្លងបាទជុំកន្លងឫស្សីបាទជុំកន្លងឫស្សីបាទនេះជុំកន្លងគឺស្អាតបាទស្អាតមែនទែនបាទនេះក៏ជាខ្នាតអាសនៈដែរបាទធ្វើយើងអាចដាក់នៅនឹងអាសនៈរបស់យើងបានបាទបងប្អូនទាំងអស់គ្នាបាទសូមទស្សនាទៅបាទហើយជុំហើយគូជាប់បាទគឺស្អាតបាទនោះបាទមានដោះចាក់ចេញទៅនោះទៅគឺគូជាប់គ្នាតែម្ដងបាទបងប្អូននេះគឺប្រភេទជុំកន្លងខ្នាតអាសនៈបិទចិត្តតែម្ដងបាទឬសតីរបស់ល្អហើយបាទនេះបងប្អូនមើលទៅបាទគឺងាយនឹងរកបានទេបាទរបស់អស់នេះបាទគឺសតីជារបស់ហើយថាល្អល្អហើយបាទគឺយើងបងប្អូនបានជួបបាទគឺសតីជាពិសេសពិសាលហើយបាទនេះយើងដាក់អាចារ្យថានៅកន្លែងនៅផ្ទះឬអាសនៈអីណាមួយរបស់យើងគ្រូកាន់អីចឹងណាបាទដាក់ទៅបាទគឺស្អាតហើយគឺល្អបាទហើយគាត់ថាมันមានអ្វីជាការតំណមអីច្រើនទេបាទគឺប្រភពវត្ថុស័ក្តិសិទ្ធិធម្មជាតិបាទដូចជាឫស្សីឬអីនេះបាទគឺมันត្រូវការយើងហៅថាច្រើនប្រមាណទេបាទយើងអាចហៅថាមួយអាទិត្យមួយអាទិត្យមួយសាលថាមួយអាទិត្យមួយសាលហ្នឹងបាទគឺយើងលាបប្រេងទៅធំចេះមិនអាចបានទេបាទគឺដាក់ចោលដុតធូបដាក់ទឹកបាទសំខាន់គឺទឹកធូបបាទធូបឲ្យសែនអីតិចតួចទៅបាទតាមលទ្ធភាពទៅហើយយើងមើលដាក់កន្លែងណាដែលសមគូទៅបាទគឺអាចហៅថាយើងល្អបាទគឺល្អហើយជុំកន្លងប្រភេទដើមធំធំចេះគឺមិនងាយមានទេបាទមិនងាយមានមិនងាយរកបានទេបាទបងប្អូនបាទបើសិនជាប្រភេទហៅថាជាផ្នែកអាហ្នឹងយើងអាចរោគងាយរោគជាងបាទងាយរោគជាងបាទហើយនេះហៀងអថតនេះទៅគាំងអញ្ចឹងទៅបងប្អូនហើយសំខាន់តែពេលទុកបាទនៅកំហុសឆ្គងខ្លះខ្លះហើយយើងចង់បានឲ្យវីដេអូផ្លែផ្លែជូនជូនបងប្អូនទាំងអស់គ្នាទេបាទហើយនឹងស្រាវជ្រាវរោគអ្វីដែលថ្មីផ្លែរបស់ល្អល្អចែកជូនបងប្អូនទស្សនាជាបន្តទៀតបាទសូមអរគុណសូមជម្រាបលា